ដែលជាបឋមសូមក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គដែលគង់នៅក្រៅប្រទេសកណានឹងនៅក្នុងប្រទេសដែលបានទស្សនាវីដេអូខ្លីៗនេះដែលបរិយាយអំពីនាមសប្បុរសដែលបានចូលរួមកណាសូមក្រាបថ្វាយបង្គំដល់សេចក្តីគោរពជ្រះថ្លាសូមចម្រើនពរដល់បណ្ដាពុទ្ធបរិស័ទទាំងអស់ជាម្ចាស់សទ្ធាក៏ដែលបានចូលរួមជ្រះថ្លាជួយឧបត្ថម្ភដល់វត្តប្រាសាទនាងខ្មៅហើយនឹងជួយតំណប់បម្រុងដល់ព្រះសង្ឃដែលជាសាមណៈអ្នកបួសនៅនឹងវត្តប្រាសាទនាងខ្មៅដែលមានសាមណៈសិស្ស382ព្រះអង្គនៅវត្តប្រាសាទនាងខ្មៅនេះហើយក្រោមការដឹកនាំរបស់ខ្ញុំកណ្ណាអាត្មាភាពជានាយកសាលានិងប្រគំចាស់ព្រះអង្គបតបណ្ឌិតោភិនវុធីជាព្រះចៅអធិការព្រះអង្គជេនសវណ្ណៈជាគ្រូសោតស្ដាំព្រះអង្គឧចម្រើនជាគ្រូសោតឆ្វេងនិងព្រះអង្គគូណកុសកោគំសែននេះគឺជាព្រះវិន័យធម៌ក្នុងវត្តប្រាសាទនាងខ្មៅដូច្នេះពុទ្ធបរិស័ទបានចូលរួមជាច្រើនក៏ច្រើនអ្នកហើយដែលផ្ញើមកដែលខ្ញុំកណាអាត្មាភាពបានទទួលហ្នឹងគឺតាមរយៈកសាយដ្ឋានរបស់ខ្ញុំកណាអាត្មាភាពនៅគាត់លេខ7វត្តបទុមបតីក៏សង្កាត់ចាក់តមុខនិងរាជធានីភ្នំពេញហើយនឹងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំកណានិងតំណាក់ទំនងមកព្រះអង្គចៅអធិការវត្តប្រាសាទនាងខ្មៅគឺព្រះអង្គភិនវុធីក្នុងនោះនាមគឺមានដោយដែលបានរៀបរាប់ទាំងអស់នេះសូមរៀបរាប់នាមរបស់ពុទ្ធបរិស័ទដែលបានចូលរួមគឺឧបាសកអ៊ូអួនឧបាសិកាសុំនាងព្រមទាំងបុត្រលោកអ៊ូថានិងភរិយានិងកូនចៅលោកអ៊ូធឿននិងភរិយាព្រមនិងកូនចៅលោកអ៊ូរ័ត្ននិងភរិយាព្រមនិងកូនចៅលោកអ៊ូថននិងភរិយាព្រមនិងកូនចៅលោកអ៊ូធីនិងភរិយាព្រមនិងកូនចៅគាត់ផ្ញើតាមរយៈប្អូនអាចារ្យឈុននៅរាជធានីភ្នំពេញហើយចំនួន200ដុល្លារសហរដ្ឋអាមេរិកដើម្បីទុកចាត់ចែងទី1គឺត្រត្រង់បោះវត្ថុពលឺត្រៃរដ្ឋទី2សម្រាប់បោះពំសិភៅនិងទី3សម្រាប់ផ្សព្វផ្សាយប្រធរទី4សម្រាប់ចង្ហាន់ព្រះសង្ឃនិងគ្រូបង្រៀននេះគឺគាត់ផ្ញើមកតាមរយៈលោកអាចារ្យទួនឈុននៅឯរាជធានីភ្នំពេញនាមពុទ្ធបរិស័ទមួយក្រុមទៀតគឺគាត់ផ្ញើតាមរយៈក្រុមរបស់គាត់មានព្រះភិក្ខុច័ន្ទសុខាចំនួន50ដុល្លារភិក្ខុតាំងសង្ហា50ដុល្លារភិក្ខុតានប៊ុនណេ50ដុល្លារផាលីសូនឹងកូនចៅ100ដុល្លារលោកយាយផូនឹងកូនចៅ100ដុល្លារវណ្ណាឆេលឆេរីឆេវរីក៏អានច្បាស់ទេខ្ញុំមើលអត់ឃើញក៏25ដុល្លារមិនដឹងថាត្រូវឈ្មោះអត់ក៏សូម20តោះជីវិតបូរ៣20ដុល្លារបងនៅគ្រួសារ20ដុល្លារមីងពៅ10ដុល្លារយាយយីននឹងកូនចៅ20ដុល្លារអាហារនឹងកូនចៅ15ដុល្លារសឹកចន្ទថានឹងកូនចៅចំនួន40ដុល្លារសាវឿននឹងកូនចៅ10ដុល្លាររោមយោ20ដុល្លារគីមសាតនឹងកូនចៅ20ដុល្លារចានសុផាត10ដុល្លារលោកតាឡាចប៊ុនសូលោកតាឡាចមុតក៏សម20ទៅលោកតាឡាចមុតនឹងគ្រួសារ30ដុល្លារណាយជើយបើចំនួន30ដុល្លារនេះគាត់មានក្រុមគ្នាគាត់ហើយខ្ញុំកណាស្មាមិនបានដាក់ក្រុមនៅខាងណាខាងណាដោយសារគាត់សរសេរមកប៉ុណ្ណឹងក៏សូម20តោះឧបាសិកាស៊ីសុវត្តក្រិតនារីចំនួន100អឺរ៉ូឧបាសិកាស៊ីសុរ័ត
រៈស្មីកល្យានតព្រមរៈស្មីកល្យានព្រមទាំងបុត្រឧបាសកបិចសុនលីនិងបុត្រាបត្រីចំនួន100អឺរ៉ូក៏នៅផ្ញើសម្រាប់ចូលវស្សានៅវត្តប្រាសាទនេះខ្មៅនេះញោមប្រាក់ខារនិតបើចំនួន250ដុល្លារខោសុផាតនិងកឹមធីតាចំនួន100ដុល្លារហ៊ីសំអាតចំនួន50ដុល្លារសរុបទាំងអស់គឺចំនួន400ដុល្លារសូមបញ្ជាក់ទៅញោមប្រាក់ខារនិតនេះគាត់ទេមកថ្មបានប្រាប់និងញឹកញាប់អរគុណច្រើនញោមបានទេមកលេងថ្មក៏ញឹកញាប់សូមអរគុណច្រើនពុទ្ធបរិស័ទទាំងអស់នៅទីនោះផងដែរបាទលោកយាយអឹងលោកយាយមឹងយាយមៃអ៊ុនលោកយាយមៃអ៊ុនអង្គរពីបាវលោកអឺសាននិងអ្នកស្រីច័ន្ទរ៉េនព្រមទាំងបុត្រគឺបច្ច័យក្នុងមួយខែ100ដុល្លារនៅសហរដ្ឋអាមេរិកនិងអ្នកស្រីអឺតៃបាទថ្ងៃនេះគាត់ខាងញាមកម្នាក់ម្នាក់ចឹងថ្មសូមសរុបជាមួយគាត់តែម្ដងញោមបាសិកាតាន់មារាបផាតទឹកបាទនឹងញោមបផាតទឹកនេះស្គាល់គាត់តាំងអាត្មានៅតូចម្លេះតាំងនៅសាមណេរដោយសារគាត់ឧស្សាហ៍កសាងវត្តអាត្មានៅឯវេលវ័នក៏ស្រុកកំណើតកសាងជាមួយនឹងលោកគ្រូធម្មធេរោសាមសិរិននៅលើលោកគង់នៅសហរដ្ឋអាមេរិកដែរអញ្ចឹងញោមក៏ដឹងថានៅទីនេះអាត្មាកសាងសាលាបាលីធ្វើទំនប់ម្ដងចង្ហាន់ប្រសង់ហើយនឹងមានគ្រូមានអីច្រើនត្រូវទៅរៀនដូច្នេះគាត់ក៏បានផ្ញើមកគឺញោមតាន់មារាបផាតឹកគឺគាត់កសាងសាលាបាលី200ដុល្លារចង្ហាន់ប្រសង់200ដុល្លារបច្ច័យ4ព្រះអង្គគ្រូគឺអាត្មាភាពនឹងឯងបើចំនួន100ដុល្លារក៏សូមអរគុណច្រើនញោមម្ចាស់សទ្ធាគឺញោមតាន់មារាបផាតឹកបើនេះគឺលោកមាសមួងនិងកុយសុខានៅប្រទេសកាណាដាក៏ប្រគេនចង្ហាន់ប្រសង់ចំនួន30ដុល្លារហើយនឹងបំពោះក៏លបុត50ដុល្លារក៏សាងគាត់50ដុល្លារក៏ហ្នឹងហើយនាមទាំងអស់នេះដែលខ្ញុំកាណាអាត្មាភាពបានរៀបរាប់ទាំងអស់គឺជានាមដែលពុទ្ធបរិស័ទម្ចាស់សទ្ធាបានចូលរួមជានិច្ចកាលជួយឧបត្ថម្ភទំនប់បំរុងចង្ហាន់ប្រសង់ក៏ដូចជាប្រាក់ខែគ្រូបង្រៀនក៏ដូចជាប្រសង់អាពាធនិងចាត់ចែងទានដតៃនៅក្នុងវត្តប្រាសាទនាងខ្មៅឲ្យចូលរួមជួយត្រដងវត្ថុពលឺត្រៃរតដែលបានផ្សព្វផ្សាយប្រធរហើយនឹងចូលរួមជួយនៅការកសាងវត្តបុរាណនិវេសប្រាសាទនាងខ្មៅមានសាលាពុទ្ធកៈបឋមសិក្សាដែលមានកម្ពស់2ជាន់ហើយក្នុង1ជាន់គឺមាន3បន្ទប់ជាន់លើនិងមាន12បន្ទប់ជាន់ខាងក្រោមផងដែរអញ្ចឹងដូច្នេះខ្ញុំកាណាអាត្មាភាពគ្រប់ព្រះអង្គជំនួសបច្ចាកាធិការវត្តប្រាសាទអង្គព្រះអង្គភិនវិធីហើយនឹងជំនួសប្រគុនម្ចាស់គ្រប់ព្រះអង្គដែលនៅវត្តប្រាសាទនាងខ្មៅទាំង382ព្រះអង្គក៏សូមថ្លែងអំណរប្រគុននិងអរគុណដល់ពុទ្ធពុះចំពោះប្រគុនម្ចាស់សទ្ធាចំពោះពុទ្ធបរិស័ទទាំងនៅក្រៅប្រទេសបើនឹងនៅក្នុងប្រទេសជាពិសេសដោយនាមដែលខ្ញុំកាណាបានរៀបរាប់អំបាញ់មិញនេះគឺជានាមរបស់ពុទ្ធបរិស័ទជាម្ចាស់សទ្ធាដែលបានចូលរួមជួយសូមលើកនៅកុសលទាំងបានបានជូនប្រគេនជូនចំពោះប្រគុនចាស់និងពុទ្ធបរិស័ទទាំងអស់សូមបានសេចក្តីសុខនិងសេចក្តីចម្រើនសំប្រកបពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយសូមអនុមោទនា
ហើយខ្ញុំកណ្ណាអាត្មាភាពក៏សូមអំពាវនាវផងដែរចំពោះពុទ្ធបរិស័ទដែលមានសទ្ធាបន្តព្រោះមេត្តាបន្តជួយទំនប់បំរុងចង្ហាន់ប្រសងប្រចាំថ្ងៃបន្តទៀតផងព្រោះមិនមែនធ្វើតែមួយថ្ងៃហើយឈប់ទេអាត្មានេះហើយគ្រប់ព្រះអង្គនេះមិនមែនធ្វើតែថ្ងៃហ្នឹងឯងស្រាប់តែខែក្រោយឈប់ធ្វើនេះគឺធ្វើរាល់ឆ្នាំឥឡូវនេះរយៈកាល3ឆ្នាំហើយដែលមានធនធានប្រសងឆ្នាំទី1 105ព្រះអង្គឆ្នាំទី2 247ព្រះអង្គឆ្នាំទី3នេះកាលមុនចូលភាសា410ព្រះអង្គឥឡូវនេះមកដល់ក្នុងភាសាគឺនៅសល់382ព្រះអង្គគឺអាស្រ័យលើពុទ្ធបរិស័ទទាំងអស់ជាអ្នកជួយឧបត្ថម្ភបើមិនអញ្ចឹងទេមិនអាចចិញ្ចឹមលោករស់ទេញាតិញោមចិញ្ចឹមមិនរស់ទេអាស្រ័យលើពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកជួយឧបត្ថម្ភគាំពារជួយទំនុកម្ដងទាំងអស់គ្នាអញ្ចឹងមានតែពុទ្ធបរិស័ទទាំងអស់អញ្ចឹងបានថាសូមមេត្តាពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាជួយលំអោននៅសទ្ធារបស់ពុទ្ធបរិស័ទជួយចិញ្ចឹមសមណៈអ្នកបួសនៅនឹងវត្តប្រាសាទនាងខ្មៅហើយភិកច្រើន382ព្រះអង្គមានម៉ែឪតិចណាស់ខ្ញុំមានម៉ែឪអត់ដល់100អង្គទេក្រៅពីនឹងសុទ្ធតែកូនកំព្រាអ្នកបួសគ្មានចេះអសរបានចូលមកបួសខំបង្ហាត់អសរកខខំបង្ហាត់ A B C ខំបង្ហាត់បល័យខំបង្ហាត់អីបឋមនេះគឺដើម្បីឲ្យលោកបានឆ្លាតឆ្លៀសអញ្ចឹងបើពុទ្ធបរិស័ទបន្តការជួយនឹងមានជំហរបន្តទៅទៀតដើម្បីស្ដារនឹងជួយអភិវឌ្ឍនឹងជួយបណ្ដោះបណ្ដាលនៅធនធានប្រសង់បន្តតែបើពុទ្ធបរិស័ទមិនបានឧបត្ថម្ភទេអាត្មាក៏នឹងបិទសាលាបល័យដោយមិនមានពុទ្ធបរិស័ទជួយចឹងដែរនេះធ្វើម៉េចតាមនិស័យកម្មណាញាតិញោមណាចឹងសូមអរព្រគុណនិងអរគុណច្រើនព្រោះហើយបើពុទ្ធបរិស័ទមានសទ្ធាតំណាក់តំណងមកអាស័យដ្ឋានខ្ញុំកណាអាត្មាភាពនៅកុដិលេខ7វត្តបទុមបតីរាជធានីភ្នំពេញតើដោយរត់នៅនឹងអេក្រង់ហ្នឹងហើយឬក៏មកតាក់តងនៅទីនេះវត្តប្រាសាទនាងខ្មៅនេះក៏បានគឺនៅវត្តប្រាសាទនាងខ្មៅជាប់ផ្លូវជាតិលេខ2ឃុំរវៀងស្រុកសំរោងខេត្តតាកែវបើអញ្ចឹងសូមអរព្រគុណសូមអរគុណបើសូមថ្វាយបង្គំលាបើសូមចម្រើនពរលា